ប្រសិនបើអ្នកវង្វេងព្រៃតែម្នាក់ឯងហើយនៅពេលយប់ជ្រៅអ្នកត្រូវរកកន្លែងលាក់ខ្លួនឲ្យហើយទៅនឹងត្រូវប្រុងប្រយ័ត្នភ្នែករបស់អ្នកពីសត្វបិសាចចញ្ចក់ឈាមយ៉ាងដែលវាកំពុងតែរងចាំបើចញ្ចក់ឈាមរបស់អ្នកឲ្យអស់ខ្សោះពីក្នុងខ្លួនប្រាណនេះគឺជារឿងរ៉ាវរបស់សត្វឈូខាប៉ាប្រាដែលវាបានល្បីកាលពីក្នុងអំឡុងឆ្នាំ1995ហើយវាបានសម្លាប់សត្វពាហនៈស្លាប់អស់ជាច្រើនដោយបានខំបង្ហូរឈាមសត្វពាហនៈដែលជាសត្វចិញ្ចឹមរបស់កសិដ្ឋាននៅតំបន់ពោះទីរីកូឲ្យស្លាប់អន្តរាយស្ទើរតែគ្មានសល់ពីកសិដ្ឋាននៅក្នុងការជជែកវែកញែកពីក្រុមអ្នកជីវវិទូមួយចំនួនបានឲ្យដឹងថារឿងរ៉ាវរបស់ឈូបាខាប្រាត្រូវបានគេជឿថាគឺជាការពិសោធន៍សែនដែលសត្វនេះបានគេចចេញពីការគ្រប់គ្រងនិងឃុំឃាំងរបស់ពួកយោធានៅក្នុងប្រទេសនោះអ្នកទ្រឹស្ដីនិយមផ្សេងទៀតបាននិយាយថាឈូបាខាប្រាគឺវាមានប្រភពដើមពីពិភពខាងក្រៅឬក៏ជាសត្វរស់របស់សាសនាបិសាចនៅក្រោមដីរឿងមួយដែលអ្នកស្រាវជ្រាវផ្នែកទេវកថាសត្វបានយល់ស្របថាឈូបាខាប្រាគឺជាសត្វដែលដូចនឹងបិសាចចញ្ចក់ឈាមពីព្រោះវាបានខំបង្ហូរឈាមសត្វឬមនុស្សដែលជាជនរងគ្រោះឲ្យអស់ហើយវាបានបឺតឈាមពីក្នុងសរីរាង្គកាយជនរងគ្រោះហើយវាបានបន្សល់នៅរន្ធ3ដែលមានរាងជាសញ្ញាត្រីកោណនៅលើសាក់សពសត្វហើយសញ្ញានោះគឺជាសញ្ញារបស់សាសនាបិសាចប៉ុន្តែនេះគឺគ្រាន់តែជាពាក្យចចាមអារាមតែប៉ុណ្ណោះឈូបាខាប្រាវាចូលចិត្តបើចញ្ចក់ឈាមដែលភាគច្រើនជាសត្វចិញ្ចឹមនៅស្រែចម្ការដូចជាគោក្របីនិងសេះឈាមពពែជាដើមសត្វបិសាចចូលចិត្តបើឈាមស្រស់នេះត្រូវបានគេរាយការណ៍ថាបានខំបើចញ្ចក់ឈាមសត្វចិញ្ចឹមរបស់កសិករឲ្យអស់ពីរាងកាយហើយពួកវាមិនស៊ីសាច់សត្វទាំងនោះឡើយសត្វឈូបាខាប្រាត្រូវបានបកប្រែពីជញ្ជក់របស់ភាសាអេស្ប៉ាញដែលពាក្យថាឈូបាគឺមកពាក្យថាធូសបដែលមានន័យថាជញ្ជក់ឬក៏បូមយកចំណែកឯពាក្យថាខាប្រាសឬពពែដូចនេះឈូបាខាប្រាគឺមានន័យថា God of Sucker ដែលមានន័យថាជាពពែជញ្ជក់ឈាមវាត្រូវបានគេរកឃើញនៅក្នុងតំបន់ពតទីរីកូប្រទេសមិចស៊ិកចំណែកឯនៅឯសហរដ្ឋអាមេរិកនិងប្រទេសរុស្ស៊ីក៏ត្រូវបានគេពិពណ៌នាថាវាក៏ជាសត្វល្មូនដ៏ធំមួយក្បាលស្ទើរតែធំប៉ុនកូនខ្លាឃ្មុំមួយដែលមានឆ្អឹងខ្នងស្រួចហើយរត់ចេញពីករបស់វាទៅដល់គល់កន្ទុយឈូបាខាប្រាឬក៏ជាពពែជញ្ជក់ឈាមបានបង្ហាញខ្លួនជាលើកដំបូងនៅក្នុងកសិដ្ឋានមួយដែលវាមិនត្រូវបានគេរាយការណ៍ច្បាស់លាស់នៅឡើយកាលពីអំឡុងឆ្នាំ1975បន្ទាប់ពីវាបានសម្លាប់សត្វនៅក្នុងកសិដ្ឋានមួយកន្លែងជាបន្តបន្ទាប់នៅឯភូមិពតូរីកូអ្នកភូមិនៅទីនោះបានចេញមកអះអាងថាសត្វមិនស្គាល់អត្តសញ្ញាណមួយក្បាលនេះបានសម្លាប់សត្វចិញ្ចឹមរបស់ពួកគាត់ទាំងព្រឹកព្រលឹមដោយវាបានខំបឺតឈាមហើយរាល់សាកសពដែលវាបានបន្សល់ទុកគឺមានស្នាមរបួសដូចគ្នាគឺស្នាមចង្កូមដូចជាសញ្ញាត្រីកោណហើយវាត្រូវបានគេរាយការណ៍ថាបានធ្វើឲ្យសាកសពសត្វចិញ្ចឹមនៅក្នុងកសិដ្ឋានទាំងនោះរីងស្ងួតគ្មានឈាមមួយដំណក់ឡើយអ្នកភូមិដែលបានជួបហេតុការណ៍នឹងឃើញសត្វបិសាចឈូបាខាប្រានេះផ្ទាល់បានរាយការណ៍ថានៅយប់មួយពួកគេបានឮសត្វពពែរបស់ពួកគេបានស្រែកយ៉ាងខ្លាំងចំណែកឯសត្វមន់ក៏វាបានទៅផ្ទះស្លាប់នៅក្នុងទ្រុងផងដែរពួកគេក៏មានការសង្ស័យថាប្រហែលជាមានចចកឬក៏សត្វស្កាឬក៏សត្វកណ្ដោដែលអាចមកយាយីសត្វចិញ្ចឹមរបស់ពួកគេក្រោយពីពួកគេបានចុះទៅពិនិត្យ
ពួកគេក៏បានប្រទះឃើញសត្វឈូបាខាប្រានេះបានកំពុងតែខំសត្វពពែរបស់ពួកគេពួកគេបានរាយការណ៍ថាវាបានរត់គេចយ៉ាងលឿនបន្ទាប់ពីវាខំសត្វពពែនោះមកហើយពួកគេបានរាយការណ៍ថាពួកគេមើលមិនច្បាស់សត្វនោះថាជាឈូបាខាប្រាពិតប្រាកដឬក៏មិនមែននោះឡើយដោយសារសភាពមេឃងងឹតពេកមានការអះអាងផ្សេងទៀតបានលើកឡើងថាសត្វឈូបាខាប្រាគឺជាសត្វបិសាចសាសនាសាតានដែលវាត្រូវបានគេបង្កើតឡើងដើម្បីឲ្យមកសម្លាប់ខាំបឺតជញ្ជក់ឈាមមនុស្សនិងសត្វមានរបាយការណ៍ជាច្រើនបានរាយការណ៍ថាមានការសម្លាប់សត្វនៅក្នុងកសិដ្ឋានដ៏រង្គាលនៅជុំវិញកោះនៅក្នុងភូមិពតរិកុលនៃប្រទេសមិចស៊ីកហើយភាគច្រើនសាកសពនៃសត្វនៅក្នុងកសិដ្ឋានដែលបានស្ងប់នោះគឺមិនត្រូវបានគេរាយការណ៍ថាវាត្រូវបានសម្លាប់ដោយសត្វអ្វីពិតប្រាកដនោះឡើយភាពល្បីល្បាញរបស់សត្វឈូបាកាប្រាបានល្បីឡើងនៅក្នុងឆ្នាំ1995នៅពេលដែលជៀមចំនួន8ក្បាលត្រូវបានគេរកឃើញងាប់ដោយមានស្នាមរបួសជារាងត្រីកោណនៅលើទ្រូងរបស់វាពួកវាត្រូវបានខំបង្ហូរឈាមយ៉ាងខ្សោះអស់ពីខ្លួនហើយនៅក្នុងឆ្នាំដដែលនោះគេប្រទះឃើញសត្វឈូបាកាប្រាជាច្រើនករណីគេច្រើនត្រូវបានគេអាងថាសត្វចិញ្ចឹមនៅក្នុងកសិដ្ឋានរាប់រយក្បាលត្រូវបានសម្លាប់ដោយមានស្នាមចង្កូម3ចាប់តាំងពីឆ្នាំ1995មានការសម្លាប់សត្វពាហនៈរាប់រយក្បាលដែលត្រូវបានគេជឿថាមានទំនាក់ទំនងជាមួយនឹងឈូបាកាប្រាវាក៏ត្រូវបានគេប្រទះឃើញផងដែរជាពិសេសនៅភូមិកណ្ដាលនៃប្រទេសរុស្ស៊ីដែលនៅក្នុងខែមីនាឆ្នាំ2005គ្រួសារកសិករ2កសិដ្ឋានបានបាត់បង់សត្វទូគី32ក្បាលភ្លាមៗដោយសាកសពសត្វទូគីដែលរកឃើញតាមព្រឹកនោះមានស្នាមហូរឈាមពេញខ្លួនបន្ទាប់មកនៅក្នុងភូមិការីលូកាសត្វឈាមជាច្រើនក្បាលត្រូវបានសត្វដែលគេមិនស្គាល់អត្តសញ្ញាណម្យ៉ាងបានបឺតជញ្ជក់ឈាមនៅពេលយប់សរុបមកនៅក្នុងការខាត់បង់នៅក្នុងតំបន់នេះគឺមានសត្វចំនួន50ក្បាលត្រូវបានងាប់តើសត្វឈូបាកាប្រាគឺជាសត្វអ្វីក្រោយពីពិនិត្យសាកសពសត្វងាប់ចំនួន300ក្បាលក្រុមអ្នកវិទ្យាសាស្ត្របានរកឃើញថាសាកសពសត្វទាំងនោះមិនត្រូវបានបង្ហូរឈាមទាំងស្រុងនោះឡើយហើយអ្នកវិទ្យាសាស្ត្របានជឿជាក់ថាសត្វឈូបាកាប្រាគឺមិនមានវត្តមាននៅលើផែនដីនេះឡើយហើយការដែលគេមើលឃើញស្នាមរបួសដែលមានសញ្ញាត្រីកោណ3ជាចង្កូមនោះគឺជាការប៉ាន់ស្មានខុសពួកអ្នកវិទ្យាសាស្ត្រជឿថាតំណងជាមានសត្វឆ្កែឬក៏ជាសត្វកន្លាតដែលបានខំសម្លាប់សត្វពាហនៈឬក៏សត្វចិញ្ចឹមទាំងនោះហើយក៏នាំគ្នាទម្លាក់ការចោទប្រកាន់ទៅលើសត្វនៅក្នុងទេវកថាដែលមានឈ្មោះថាឈូបាកាប្រាក្រុមអ្នកវិទ្យាសាស្ត្របានលើកទឡ័យកថាការពិសោធន៍ទៅលើសាកសពសត្វដែលបានសម្លាប់ដោយគ្មានអត្តសញ្ញាណច្បាស់លាស់ពីសត្វដែលត្រូវសម្លាប់នេះគឺដាច់ខាតមិនមែនជាសត្វបីសាច់នៅក្នុងរឿងព្រេងនិទានឈូបាកាប្រានោះឡើយប៉ុន្តែទោះជាយ៉ាងណាក៏ដោយពួកគេបានអះអាងថាស្នាមខំគឺគ្រាន់តែជាស្នាមខំរបស់ឆ្កែព្រៃដែលវាយប្រហារសម្លាប់សត្វពាហនៈទាំងនោះហើយពួកវាទុកសាកសពចោលតែប៉ុណ្ណោះរឿងរ៉ាវរបស់សត្វឈូបាកាប្រាសម្លាប់សត្វពាហនៈបើជញ្ជក់ឈាមនេះនៅតែជាអកបាំងនៅឡើយនៅពេលបច្ចុប្បន្នហើយនៅក្នុងគំនិតរបស់អ្នកទ្រឹស្ដីនិយមមួយចំនួនគឺបានអះអាងថាសត្វនេះគឺជាសត្វបិសាចចញ្ចក់ឈាមនៅក្រោមដីដែលចិញ្ចឹមដោយសាសនាបិសាចណាមួយឬគឺជាសត្វដែលរត់ចេញពីការពិសោធន៍របស់ក្រុមពួកយោធាណាមួយនោះ